នឹងក្មួយជាតិហ្នឹងហី បាទជំរាបសួរលោកអ៊ំផ្លយ មើលថាលោកអ៊ំផ្លយអរគុណអេតលុកតលុតណាស់មួយរយៈមុនដូចឃើញជួបនៅភ្នំពេញ បាទ បាទដល់ឥឡូវដល់ការប្រពន្ធនេះហើយហ្នឹងមកមើលបានកូនបានហើយ កូនពីរលោក ពីរហើយណា បាទ ស្រីមានស្រីទេ អត់ប្រុសពីរ អូប្រុសទាំងពីរ បាទបាទ ហ្នឹងហើយហើយថ្ងៃណាសប្បាយចិត្តណាស់ហើយអ៊ំបានមកស្គាល់នោះតាកែយាយធូហ៎ បាទ ហ្នឹងហើយពុកបកើបដែរបកើតណា បាទ ហើយអឺចេះអ៊ំសប្បាយចិត្តដែលមួយជាតិចំណាប់អារម្មណ៍នៃគឺថាស្រឡាញ់នៅវិស័យកសិកម្មពិសេសក្នុងនាមជាជីវករ បាទ ហើយបើកដេប៉ូលក់ជីនេះយើងយើងចាប់ផ្ដើមបើកឆ្នាំហ្នឹងហី បើ2ឆ្នាំ3ឆ្នាំ ដល់2ឆ្នាំ3ឆ្នាំហ្នឹងណា បាទ ហើយមិនអីចំណាប់អារម្មណ៍នៃការបើកដេប៉ូហ្នឹងចាំបើសហការជាមួយនឹងក្រុមហ៊ុនជីធម្មជាតិបនហូយុននេះបាទមូលហេតុនេះมันមានឈានទៅដល់ការចំណាប់អារម្មណ៍ហើយនឹងការបើកដេប៉ូ ដំបូងឃើញក្រុមការងាររបស់ក្រុមហ៊ុនគាត់បានធ្វើការផ្សព្វផ្សាយតាម Facebook តាម Page អីចឹងក៏ចាប់អារម្មណ៍ ហ្នឹង តំណតំណងទៅសួរនាំដែរបាទ បាទហើយដល់អញ្ចឹងហើយក៏ទូរស័ព្ទតំណាក់តំណងគេចុះមកឬក៏មួយឯងបានទៅដល់រោងចក្រហ្មង ខ្ញុំអត់តបានទៅដល់រោងចក្រ អូហើយអញ្ចឹងក៏តំណាក់តំណងណា បាទ បាទអរគុណណាស់ហើយចំណុចពិសេសនេះគឺដោយក្មួយជាតិបានរាយរាប់ឲ្យថា នៅតំបន់ភូមិចកឃុំចកស្រុករងឪនេះគឺបងប្អូនអឺផ្នែកខាងដំណាំដំណោះគឺស្រូវ បាទ ហើយច្រើនជំនាញបញ្ហាមកកន្លងមកហ្នឹងគឺដោយថាគាត់មិនបានទាន់យល់បច្ចេកទេស បាទ អញ្ចឹងដីក៏មានបញ្ហាអញ្ចឹងទៅចំណុចពិសេសដែលឃើញក្រុមហ៊ុនបានមានផលិតម្សៅកបោជីក្របជីទឹកបែបធម្មជាតិហ្នឹងគឺនេះហើយគឺជាចំណុចទិសដៅដែលបងជាតិមួយជាតិបានយកចិត្តទុកដាក់ដើម្បីឈានទៅដល់ការសហការយកជីយកមកលក់បន្តក្នុងនាមតម្លៃសមស្របមិនឆ្លៀតឱកាសនៃការឡើងថ្លៃឲ្យពុកម៉ែបងប្អូនទទួលបានភាពជោគជ័យនៅដំណាំស្រូវបាទហើយអញ្ចឹងមានពាក្យពេចន៍អីទៅផ្ដាំផ្ញើ ជូនបងប្អូនប្រជាកសិករនឹងទៅតាមការដែលយើង live តាម page នេះទៅតំបន់នេះឲ្យគេស្គាល់ដេប៉ូងាយស្រួលគេមកទិញជី ទីមួយអរគុណដល់ក្រុមហ៊ុន បាទ យន្តកសិកម្មដែលបានចុះមកធ្វើការផ្សព្វផ្សាយក៏ធ្វើបទបង្ហាញការបរៀនដល់កសិករឲ្យបានយល់ដឹងពីអឺអត្ថប្រយោជន៍នៃជីកសិកម្មចឹងធម្មជាតិបាទ ណាធម្មជាតិ ហើយក៏បងប្អូនគាត់ចង់តំណតំណងអាចមករកបាននៅទីតាំងភូមិចកឃុំចកស្រុកអូរងឪនៅដេប៉ូសុជាតិបាទ បាទបាទ លេ លេខ ខទូរស័ព្ទ06គុត58 67 68បាទ អរគុណណាស់ហើយសូមបញ្ជាក់ថាក្រុមហ៊ុនហ៊ុយយន្តជីដល់ណាបច្ចេកទេសដល់នឹងគឺមិនបោះបង់ពុកម៉ែបងប្អូនទេប្រសិនបើដំណាំពុកម៉ែបងប្អូនបាទមានបញ្ហាបាទកុំភ្លេចតំណតំណងជាមួយក្រុមហ៊ុនហ៊ុយយន្តក្រុមហ៊ុនហ៊ុយយន្តមានបច្ចេកទេសចុះទៅជួយពុកម៉ែបងប្អូនដោយឥតគិតថ្លៃបាទអញ្ចឹងសូមអរគុណ